ញាតិញោមបានឧបត្ថម្ភ ឥ ឥឡូវរោងម្ចាស់សពុតឃើញហើយបងនេះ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 ត្រូវហើយឥឡូវហូបការបាន3រោង បាទសាបោកបាន4រោង ឥឡូវនេះស្បៀងបានមកដល់ហើយញាតិញោមដល់កន្លែងនេះឥឡូវពងខ្វះទឹកគាត់ថាពងខ្វះទឹកឥឡូវដាក់ទឹកបែរជា100យូ កណា ទឹក100យូហើយអង្គបែរជាមួយតោនហើយព្រមទាំងបរិខាដែលញាតិញោមបានចូលរួមមកស្មាបានចាត់ចែងហើយនៅទិសដៅក្រោមប្រាសាទព្រះវិហារតិចទៀតគឺគាត់ដឹកទៅលើហើយហើយបានទាំងអស់នេះគឺគាត់ដឹកទៅលើហើយនឹងមានភួយឥឡូវនេះគាត់ថាខែរងាផងបានភួយបើញាតិញោមមានអាវរងាអី ភួយ អឺឧបត្ថម្ភអាវរងាបន្ថែមតែបញ្ជាក់ថាអាវរងាសុំពួរនេះពួរចាំបាច់ពួរអញ្ចេះពួរខ្មៅពួរអីចេះណាឲ្យស័ក្តិសមនឹងតាហ៊ានព្រោះបើសិនជាយើងដាក់ពួរលឿងពួរអីចឹងទៅក្រែងលោអឺវាវាឆ្លោះមកវាឃើញអញ្ចឹងបើយើងមានពួរស្លឹកឈើពួរអីចេះញាតិញោមអាចឧបត្ថម្ភអឺបន្ថែមក ទៀត ណាលោកបងសុំអាវបាត់ល្ងាអាវល្ងាអត់យកទេ នេះពួយយ៉ាត់លោកមុនតបាត់នេះនេះហូប អញ្ចឹងចូលរួមប៉ុណ្ណឹង ណែមហ្នឹង តោះតោះយើង ឥឡូវស្មាប្រគល់ថវិកា100,000ចែកគ្នាមួយកន្លែង100,000មួយកន្លែង100,000ខ្ញុំ